ការពៀវនាវឲ្យមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតគឺជារឿងត្រឹមត្រូវស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រទុយទៅវិញអ្នកដែលអំពាវនាវញុះញង់រារាំងប្រជាពលរដ្ឋមិនឲ្យទៅចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះពេលខាងមុខនេះគឺជាទង្វើល្មើសនឹងរដ្ឋធម្មនុញ្ញនឹងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រការព្រមានរបស់លោកសខេងបែបនេះធ្វើឡើងនៅក្នុងពិធីសម្ពោធអគាររដ្ឋបាលថ្មីនៃសាលាខេត្តពោធិ៍សាត់នៅព្រឹកថ្ងៃទី24ខែឧសភានេះអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រក៏បានព្រមានម្ដងហើយម្ដងទៀតដែរថាក្រសួងមហាផ្ទៃនឹងប្តឹងអ្នកឃោសនាមិនអោយប្រជាពលរដ្ឋទៅបោះឆ្នោតទៅតុលាការដើម្បីរឹបអូសទ្រព្យសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្តឹងរឹបអូសទ្រព្យសម្បត្តិបែបនេះព្រោះក្រុមអ្នកធ្វើសកម្មភាពនេះគឺកំពុងនៅក្រៅប្រទេសប៉ុន្តែការប្រមានបែបនេះត្រូវបានអ្នកច្បាប់និងអ្នកធ្វើការតាកតងទៅនឹងការបោះឆ្នោតយល់ថាគឺជាការនិយាយហួសពីច្បាប់ចែងអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងដែលកំពុងរស់នៅសហរដ្ឋអាមេរិកបានឲ្យអាស៊ីសេរីដឹងថាលោកមិនព្រួយបារម្ភចំពោះការប្រមានរឹបអូសទ្រព្យសម្បត្តិដោយសារការអំពាវនាវមិនឲ្យពលរដ្ឋទៅបោះឆ្នោតនោះទេលោកចាត់ទុកវិធានការរឹបអូសទ្រព្យសម្បត្តិដែលរបបលោកហ៊ុនសែនប្រមាននៅពេលនេះគឺមិនខុសទៅនឹងរបបខ្មែរក្រហមនោះឡើយខ្ញុំព្យាយាមដែរទៅនឹងមើលឃើញបើខ្ញុំដឹងរឿងហ្នឹងតាំងពីនោះប្រហែលជាដើមចុងឆ្នាំ2013និងដើមឆ្នាំ2014គឺពួកនេះងាប់ហើយគេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រិចប្រដ្ឋរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មៅពួកនោះទៀតសំណាងតែខ្ញុំបានមើលឃ្លីបនេះបើសិនបានមើលឃ្លីបនេះថ្ងៃដែលគេប្រកាសនោះប្រហែលម៉ោងក្រោយគឺវាយសគប់យកមកបាទលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលត្រូវបានរបបលោកហ៊ុនសែនរំលាយគឺអ្នកស្រីជូឡុងស៊ូម៉ារ៉ាអវត្តមានឆ្លោយបំភ្លឺចំពោះសំណុំរឿងពាក់ព័ន្ធទៅនឹងការបង្កើតចលនាសង្គ្រោះជាតិនៅថ្ងៃទី24ខែឧសភានេះតំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី30ខែមីនាបានចេញដីកាក៏ហៅអ្នកស្រីជូឡុងស៊ូម៉ារ៉ានិងមន្ត្រីជាន់ខ្ពស់ចលនាសង្គ្រោះជាតិ5រូបទៀតរួមមានលោកសំរងស៊ីលោកអេងឆៃអៀងលោកហូវ៉ាន់លោកតូវ៉ាន់ច័ន្ទនិងលោកនុតរំដួលឲ្យចូលខ្លួនឆ្លើយបំភ្លឺនៅតុលាការក្រុងភ្នំពេញតាមកាលបរិច្ឆេទកំណត់ជុំវិញដំណើររឿងបង្កើតចលនាសង្គ្រោះជាតិដែលរងការចាប់ប្រកាន់ថាជាការញុះញង់បង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមប៉ះពាល់ដល់សន្តិសុខជាតិនិងគោលបំណងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់អាស៊ីសេរីបានព្យាយាមតាក់ទងអ្នកស្រីជូឡុងស៊ូម៉ារ៉ាដើម្បីសុំការឆ្លើយតបចំពោះការកោះហៅនេះតែទូរស័ព្ទមិនចូលអ្នកស្រីនោះទេលោកសំរងស៊ីនិងលោកអេងឆៃអៀងក៏បានអវត្តមាននិងមិនបានចូលខ្លួនតាមការកោះហៅរបស់តំណាងអัยការអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកនោះដែរតាមការបរិច្ឆេទកំណត់លោកហូវ៉ាន់ត្រូវចូលទៅបំភ្លឺនៅថ្ងៃទី28ខែឧសភាខាងមុខនេះចំណែកលោកនុតរំដួលត្រូវចូលឆ្លើយបំភ្លឺនៅថ្ងៃទី29ខែឧសភានិងលោកតូវ៉ាន់ច័ន្ទត្រូវចូលបំភ្លឺនៅថ្ងៃទី30ខែឧសភាបានជាបន្តទៅទៀតនេះយើងបានភ្ជាប់
ខ្សែទូរសាពជាមួយនឹងលោកហូវាន់មន្ត្រីជាន់ខ្ពស់ម្នាក់នៃគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យលោកបកស្រាយបន្ថែមជុំវិញបញ្ហានៃការកោះហៅរបស់តុលាការក្រុងភ្នំពេញករណីរំលាយនឹងជាសមាជិកជាន់ខ្ពស់នៃចលនាសង្គ្រោះជាតិបាទជំរាបសួរលោកហូវាន់បាទអសូមជំរាបសួរលោកតាំងសាឡាបាទលោកហូវាន់តើលោកនឹងចូលខ្លួនឆ្លើយបំភ្លឺនៅតុលាការក្រុងភ្នំពេញនៅថ្ងៃទី28ខែមុខនឹងដែរទេបាទបាទចំពោះដីកាសាឡាដំបូងរាជធានីភ្នំពេញនេះដែលឲ្យលោកខ្ញុំចូលទៅឆ្លើយបំភ្លឺនៅថ្ងៃទី28ខែឧសភានេះគឺយើងខ្ញុំមិនបានទៅចូលឆ្លើយបំភ្លឺទេហើយយើងខ្ញុំក៏មិនបានយកកិត្តិយសចំពោះដីការបស់តុលាការដែលធ្លាប់តែមានភាពមួយណាធ្វើតាមតការបញ្ជាពីរដ្ឋាភិបាលតែប៉ុណ្ណោះបាទលោកហូវាន់តើចំពោះការចាត់ប្រកាន់ថាការចូលរួមរបស់លោកក្នុងការបង្កើតចលនាសង្គ្រោះជាតិធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមទៅដល់បញ្ហាសន្តិសុខជាតិឬក៏អង្គភាពចលាចលសង្គមអីផ្សេងៗហ្នឹងតើពិតដោយការចាត់ប្រកាន់ហ្នឹងដែរទេបាទចំពោះការចាត់ប្រកាន់នេះវាតែជាការចាត់ប្រកាន់ដោយអាចនឹងជាទីបំផុតពីព្រោះថាខ្ញុំសូមរំលឹកថាហេតុម៉េចបានឈានទៅដល់ការបង្កើតចលនាសង្គ្រោះជាតិដំបូងគឺដោយសារគណៈបកសង្គ្រោះជាតិហ្នឹងមានប្រជាប្រិយភាពអាចនឹងប្រគល់ប្រជាយកឈ្នះគណៈបកប្រជាជនបានហើយមូលហេតុដែលការគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិនេះកើតឡើងហើយដែលធ្វើឲ្យគណៈបកប្រជាជនបែរជារំលាយគណៈបកសង្គ្រោះជាតិចោលទៅវិញហើយដោយសារការរំលាយគណៈបកសង្គ្រោះជាតិនេះហើយបានយើងបង្កើតនៅចលនាសង្គ្រោះជាតិដើម្បីស្ដារយកគណៈបករបស់យើងមកវិញបញ្ហានេះយើងសូមជម្រាបថាយើងខិតខំដោយហិង្សាការតស៊ូមតិដោយខ្ញុំយកដោយយើងតស៊ូយកលទ្ធិប្រជាធិបតេយ្យនិងសេរីភាពមកវិញហើយយើងចង់ឲ្យបានការដោះលែងលោកប្រធានកម្មសិក្សានិងអ្នកទស្សនយោបាយហើយក៏ចង់បានអង្គមានបណ្ដាញព័ត៌មានឯករាជ្យទាំងអស់គឺត្រឡប់មកវិញដូចជាវិទ្យុអេរ៉ៃដូចជាកម្ពុជាដែលនេះកសែតកម្ពុជាដែលនេះកសែតភ្នំពេញបោះលោកទាំងអស់ដែលបានហើយនឹងឲ្យសង្គមស្គាល់ត្រឡប់មកវិញដូចជាអង្គការអន្តរជាតិណាប្រជាធិបតេយ្យអន្តរជាតិ NDI ដូចជាបន្តស្ថានភាពនិងសង្គមជីវៈអតីតគឺមានសិទ្ធិបរិបូរបំពេញភារកិច្ចនៅក្នុងប្រទេសកម្ពុជាហើយជាចុងក្រោយគឺយើងចង់បានហើយមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាបាទនោះអ្វីដែលចលនារបស់យើងធ្វើគឺយើងមិនបានធ្វើឲ្យបង្កើតអំពើហិង្សាទេគឺយើងធ្វើដោយសន្តិវិធីដោយអហិង្សាណាហើយនឹងយើងសង្ឃឹមថាប្រជាពលរដ្ឋយើងនឹងគ្រប់គ្រងនៅចលនាសង្គមជាតិហើយនឹងអនុវត្តដោយអហិង្សាទាំងអស់គ្នាដើម្បីឲ្យមានការផ្លាស់ប្ដូរមួយនៅប្រទេសកម្ពុជារបស់យើងដើម្បីប្រទេសកម្ពុជាបានរីកចម្រើនរុងរឿងទៅអនាគតបាទបាទលោកហូវាន់តើចលនាសង្គ្រោះជាតិដែលបង្កើតឡើងហើយនេះតើរហូតមកទល់ពេលនេះចលនានេះបានសម្រេចគោលដៅអ្វីខ្លះហើយបាទហើយនឹងត្រៀមធ្វើសកម្មភាពអីជាបន្តបន្ទាប់ទៅថ្ងៃមុខទៀតហ្នឹងបាទចលនាន
នេះគឺកន្លងមកគឺយើងឃើញហើយយើងបានពង្រឹងទឹកចិត្តហើយនឹងលើកទឹកចិត្តដល់ប្រជាពលរដ្ឋយើងឲ្យនៅរក្សាឧត្តមគតិនិងគោលបំណងរបស់គាត់នៅដដែលគឺគោលបំណងនៃការចាក់ដោមួយរបស់ប្រជាពលរដ្ឋយើងហើយនឹងការធ្វើឲ្យមានប្រជាធិបតេយ្យនិងសេរីភាពឲ្យកើតឡើងវិញជាពិសេសគឺឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌មានក្នុងពេលឆាប់ឆាប់ខាងមុខនេះបាទនេះហើយអ្វីដែលចលនាយើងធ្វើទីហោដូចជាចុងក្រោយនេះគឺបងប្អូនយើងឯកភាពជាមួយនឹងចលនាថាមិនអីបោះឆ្នោតគឺនៅថ្ងៃទី29កក្កដា2018នេះទេអង្គការកតិនេះចលនានេះគឺបងប្អូនប្រជាពលរដ្ឋយើងកំពុងតែគ្រប់គ្រងកំពុងតែពុះផុលនេះហើយជាសកម្មភាពចាស់ចាស់ដែលចលនាយើងសម្រាប់បានបាទបាទអាយដាមប៉ុន្តែដោយថាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រហ្នឹងបានលើកឡើងថាអ្នកដែលអំពាវនាវកុំឲ្យពលរដ្ឋចេញទៅបោះឆ្នោតនៅក្នុងខែកក្កដាខាងមុខហ្នឹងគឺថាក្រសួងមហាផ្ទៃនឹងមានវិធានការរឹបអូសទ្រព្យសម្បត្តិអ្នកដែលអំពាវនាវទាំងហ្នឹងតើចំពោះអាយដាមវិញតើអាយដាមមានការភ័យខ្លាចដែរទេសម្រាប់ទ្រព្យសម្បត្តិរបស់អាយដាមនៅក្នុងប្រទេសកម្ពុជាហ្នឹងបាទអឺធម្មតាគឺយើងជានយោបាយយើងមិនត្រូវតែមានការពិចារណាមួយតែគិតមួយថាផលប្រយោជន៍របស់ប្រទេសជាតិផលប្រយោជន៍របស់ប្រជាពលរដ្ឋធំធេងផលប្រយោជន៍របស់យើងធំធេងប្រកសម្បត្តិរបស់យើងដូច្នេះបើគោលដៅរបស់យើងធ្វើដើម្បីប្រជាធិបតេយ្យដើម្បីសេរីភាពដើម្បីការរុងរឿងដើម្បីការរីកចម្រើនដើម្បីសុភមង្គលរបស់ប្រជាពលរដ្ឋយើងដូច្នេះយើងមិនត្រូវបារម្ភទៅលើអ្វីដែលការបំពេញរដ្ឋឬការធ្វើដោយរំលោភមកលើរូបយើងទេគឺយើងកែតហានលះបង់ទីមួយឯកទីយើងក៏ដឹងដែរថាបើធ្វើរបៀបនេះវិញគឺអត់មានច្បាប់ណាអត់មានច្បាប់ណាដែលគំរូក្រុមតែមិនអោយទៅបោះឆ្នោតដែលជំនាញទោះដែលជំនាញទោះទៅរឹបអូសប្រាប់ស្មានវាអត់មានព្រោះថាច្បាប់បោះឆ្នោតក៏និយាយថាយើងបរិវត្តគឺអត់មានច្បាប់ឡើយណាដែលហាមគាត់ថាអ្នកមិនទៅបោះឆ្នោតត្រូវតែមានទោសគឺអត់មានណាបាទបាទប៉ុន្តែដូចថាប្រសិនបើមានវិធានការបែបនេះឡើងតើដូចថាបើសិនជាវាមិនប៉ះពាល់ដល់បុគ្គលរបស់អាដាមផ្ទាល់តើវាអាចនឹងប៉ះពាល់ដល់ក្រុមគ្រួសាររបស់អាដាមឬក៏សកម្មឬក៏មន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិឯទៀតដែរទេបាទបើសិនជាអនុវត្តវិញនេះវាប៉ះពាល់ហ្នឹងវាប៉ះពាល់ប៉ុន្តែការប៉ះពាល់យ៉ាងណាក៏ដោយដូចខ្ញុំនិយាយអំពីគឺថាធ្វើមិនដែលយើងរស់នៅក្នុងរបបមួយដែលអនុវត្តតាមតែតាមការចង់បានរបស់រដ្ឋាភិបាលគឺយើងអត់មានជម្រើសយើងអត់មានជម្រើសយើងត្រូវតែលះបង់បាទបាទសូមអរគុណច្រើនលោកហូវ៉ាន់ដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទបាទអរគុណបាទអរគុណបាទបានលោកនាយកទីមេត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថាកម្ពុជានិងថៃបានរួមគ្នាផ្តល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុកខ្មែរជាង300,000នាក់ហើយក្នុងចំណោមពលករខ្មែរជាង400,000នាក់ដែលកំពុងធ្វើកាងារខុសច្បាប់ឬគ្មានឯកសារនៅក្នុងប្រទេសថៃលោកអ៊ិតសំហេរដ្ឋមន្ត្រីក្រសួងកាងារបានថ្លែងប្រាប់សារព័ត៌មានក្រោយពីជំនួបកាងារនៅទីស្តីការក្រសួងជាមួយនឹងលោកផានរយៈផលថោដែលជាអាយកៈរដ្ឋទូតថៃប្រចាំនៅកម្ពុជាកាលពីថ្ងៃទី22ខែឧសភាថាពលករចំណាក់ស្រុកខ្មែរដែលកំពុងធ្វើការគ្មានឯកសារស្របច្បាប់ក្នុងប្រទេសថៃពីមុនមកនេះឥឡូវបានទទួលភាពស្របច្បាប់ចិត្តអស់ហើយ
លោកអះអាងថាបច្ចុប្បន្ននៅសល់តែពលករខ្មែរប្រមាណជាង 80,000 នាក់តែប៉ុណ្ណោះដែលកំពុងធ្វើការនៅប្រទេសថៃដោយពុំមានឯកសារស្របច្បាប់ណាឡើយហើយថាក្រសួងនឹងបន្តធ្វើកិច្ចការនេះឲ្យបានរួចរាល់នៅមុនដំណាច់ខែមិថុនាឆ្នាំ2018ដែលជាការបរិច្ឆេទកំណត់របស់អាជ្ញាធរថៃអាជ្ញាធរថៃក្រោមការដឹកនាំដោយរបបយោធារបស់លោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានរឹតបន្តឹងបញ្ហាជនតោប្រវេសខុសច្បាប់ដោយបានចេញអនុក្រឹត្យច្បាប់ថ្មីដែលតម្រូវឲ្យមានការពិន័យនិងដាក់ទណ្ឌកម្មយ៉ាងតឹងរឹងបំផុតចំពោះករណីនេះហើយនឹងបានទុកពេលវេលាឲ្យកម្ពុជាផ្ដល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុករបស់ខ្លួនឲ្យបានចប់សពគ្រប់នៅត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2018នឹងមានសុពលភាពចាប់ផ្ដើមអនុវត្តជាផ្លូវការកាលពីពាក់កណ្ដាលឆ្នាំ2017កន្លងទៅនេះអាជ្ញាធរថៃបានរកឃើញថាមានពលករខ្មែរខុសច្បាប់ចំនួន 400,000 នាក់បានធ្វើការខុសច្បាប់នៅប្រទេសថៃឆ្លើយតបទៅនឹងបញ្ហានេះកម្ពុជាបានបញ្ជូនក្រុមការងារអន្តរក្រសួងជាង300នាក់ចុះទៅកាន់មជ្ឈមណ្ឌលចំនួន3នៅទីក្រុងបាងកកខេត្តបទុមផានីនិងខេត្តរះយ៉ងប្រទេសថៃដើម្បីសហប្រតិបត្តិការជាមួយនឹងភាគីថៃក្នុងការផ្តល់ភាពស្របច្បាប់ដល់ពលករចំណាក់ស្រុកខ្មែរទាំងនោះបច្ចុប្បន្នមានពលករចំណាក់ស្រុកខ្មែរជាង1លាននាក់ជាង1លាន60,000នាក់កំពុងធ្វើការស្របច្បាប់នៅក្នុងប្រទេសថៃរបាយការណ៍របស់ការិយាល័យនគរបាលប្រឆាំងការជួញដូរនិងការពារអនីតិជនខេត្តបន្ទាយមានជ័យឲ្យដឹងថាក្នុងខែមេសាឆ្នាំ2018នេះអាជ្ញាធរថៃបានចាប់បញ្ជូនពលករចំណាក់ស្រុកខ្មែរខុសច្បាប់នៅប្រទេសថៃចំនួនជាង 4,000 នាក់មកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតខេត្តបន្ទាយមានជ័យអ្វីខ្លះដែលត្រូវស្វែងយល់ពីកម្ពុជាកម្ពុជាស្ថិតក្នុងចំណាត់ថ្នាក់មិនមានសេរីភាពដូចគ្នានឹងក្រុមប្រទេសប្លុកកុម្មុយនីសចិនរុស្ស៊ីកូរ៉េខាងជើងនិងវៀតណាមពលរដ្ឋកម្ពុជាស្ថិតក្នុងចំណោមប្រជាជនសរុបជិត 3,000 លាននាក់កំពុងរស់នៅក្នុងប្រទេសមិនមានសេរីភាពពិន្ទុសរុបផ្នែកសេរីភាពរបស់កម្ពុជា30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតនិងពិន្ទុ100មានន័យថាមានសេរីភាពបំផុតសេរីភាពនៅកម្ពុជាកំពុងមាននិន្នាការធ្លាក់ចុះដោយសារការបង្ក្រាបទៅលើអ្នកនយោបាយប្រឆាំងអង្គការសង្គមស៊ីវិលប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពលើបណ្ដាញអ៊ីនធឺណិតបាទលោកដានីងជាទីមេត្រីពលរដ្ឋមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុនចិន New Union Development Group ឬ UDG អះអាងថាពួកគាត់បានប្រមូលផ្ដុំគ្នាជាបន្ទាន់នៅថ្ងៃទី24ខែឧសភាដើម្បីឡើងសុំកិច្ចអន្តរាគមន៍ជាថ្មីម្ដងទៀតនៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់នៅរាជធានីភ្នំពេញការប្រមូលគ្នាឡើងមកភ្នំពេញជាបន្ទាន់នេះគឺដោយសារតែពួកគេសង្កេតឃើញថាអាជ្ញាធរនៅខេត្តកោះកុងគ្មានឆន្ទៈដោះស្រាយដំណោះដីធ្លីឲ្យពួកគាត់នោះទេតំណាងសហគមន៍ថាពលរដ្ឋរងគ្រោះដីធ្លីខ្លះបង្ខំចិត្តទទួលយកដំណោះស្រាយព្រមទទួលយកទីតាំងថ្មីដោយសារតែរងការគំរាមនិងក្រខ្សត់ពេកព្រោះរងគ្រោះរាប់ឆ្នាំមកនេះมันមានដីដាំដុះនិងគ្មានមុខរបរចិញ្ចឹមជីវិតព្រោះតែរវល់ទាមទារដីមកវិញតំណាងពលរដ្ឋទាំង20គ្រួសារដែលប្រមូលផ្ដុំគ្នាឡើងមកភ្នំពេញស្វែងរកដំណោះស្រាយជាថ្មីពីក្រសួងដែនដីបានជួបមន្ត្រីនៅក្រសួងដែនដីរួចរាល់ហើយនៅល្ងាចថ្ងៃទី24ខែឧសភាប៉ុន្តែมันទាន់មានដំណោះស្រាយនៅឡើយទេដោយសារមន្ត្រីបានសន្យាថានឹងដោះស្រាយជូននិងឲ្យនឹងសន្យាឲ្យពួកគាត់ត្រឡប់ទៅផ្ទះវិញពលរដ្ឋបន្តថាពួកគាត់នាំគ្នាដើរសុំផ្ទះបងប្អូននៅភ្នំពេញដើម្បីសម្រាកហើយរងចាំដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីលោកជាសភារាជាមុនសិនទើបព្រមត្រឡប់ទៅខេត្តកោះកុងវិញដំណោះដីធ្លីរវាងពលរដ្ឋនៅឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងជាមួយនឹងក្រុមហ៊ុនចិន New Union Development Group បានអូបន្លាយតាំងពីឆ្នាំ2008មកពួកគាត់អះអាងថាបានស្វែងរកកិច្ចអន្តរាគមន៍គ្រប់ស្ថាប័នអស់ហើយទាំងនៅថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិដូចជារដ្ឋសភាខតការឡៃលោកនាយករដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងដែនដីបរិស្ថានជាដើមតែនៅតែគ្មានដំណោះស្រាយ
បាត់ប្រជាពលរដ្ឋមានទំនាស់ដីធ្លីមួយទៀតជាមួយនឹងក្រុមជាមួយនឹងអាជ្ញាធរនៅស្រុកអន្លង់វែងខេត្តឧដុង្គមានជ័យជាង80គ្រួសារបានប្រតិកម្មទៅនឹងការចាប់ប្រកាន់របស់អាជ្ញាធរស្រុកដែលថាពួកគាត់ជាមុខសញ្ញាក្រុមបដិវត្តពណ៌គឺជារឿងមិនត្រឹមត្រូវនោះឡើយពួកគេថាក្រុមអ្នកមានអំណាចដែលចោទពួកគាត់ទៅវិញទេជាមុខសញ្ញាក្រុមបដិវត្តពណ៌នោះព្រោះមិនព្រមដោះស្រាយបញ្ហាដីធ្លីជូនពួកគាត់តំណាងពលរដ្ឋមានទំនាស់ដីធ្លីនៅស្រុកអន្លង់វែងម្នាក់ថ្លែងមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី24ខែឧសភាថាពួកគាត់មិនមែនជាក្រុមអ្នកនយោបាយហើយក៏មិនមែនជាក្រុមបដិវត្តពណ៌អ្វីនោះដែរពលរដ្ឋរូបនេះបន្ថែមថាអាជ្ញាធរនៅស្រុកអន្លង់វែងមានចេតនាមិនល្អមកលើពួកគាត់ដូច្នេះហើយទើបអាជ្ញាធរចាប់ប្រកាន់ពួកគាត់ដោយគ្មានហេតុផលកាលពីថ្ងៃទី22ខែឧសភាកន្លងទៅនេះអភិបាលស្រុកអន្លង់វែងបានបញ្ជាឲ្យកងកម្លាំងសមត្ថកិច្ចរៀបរៀងមន្ត្រីអង្គការសហប្រជាជាតិប្រចាំខេត្តបាត់ដំបងគណៈដែលពួកគាត់ចុះជួបពលរដ្ឋនៅភូមិអូតាមេងឃុំអន្លង់វែងដើម្បីស្រាវជ្រាវបញ្ហាដំណោះដីធ្លីជាមួយនឹងពលរដ្ឋអះអាងថាអាជ្ញាធរស្រុករំលោភយកដីជាង100ហិកតារបស់ប្រជាពលរដ្ឋជាង80គ្រួសារនៅស្រុកមួយនេះបានលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា